បាទលទ្ធផលនេះបានមកដល់ដៃបាទ ប្រដាល់គុណខ្មែរពីលោកអញ្ញាកដាលជួនសំណាង អូយបាទមើលចោះបាទបកគោលក្រហមមានឲ្យកដាញប៉ុន្តែរៀងទៀបបន្តិចរីឯបកគោលខៀវនោះបាទរៀងស្ដើងប៉ុន្តែ ទី1 បាទអរគុណដល់ Boost Strong Boost Strong រង្វាន់ច្រើនឆ្ងាញ់ជាងគេគិតមកដល់ពេលនេះ Boost Strong បានឲ្យឡានកីឡាករយើង7គ្រឿងហើយបាទហើយក្លឹបបកគោលក្រហមនេះក៏ធ្លាប់បានដែរបាទគឺច័ន្ទប៊ុនហឿនហើយបានកន្លែងដែលកំពុងតែប្រកួតនេះឯងបាទឥឡូវនេះការប្រកួតមិនទាន់បានរំលង1នាទីផងបាទបកគោលក្រហមស្វាគមន៍ដោយកដាប់ដៃបាទមហាតាន់នេះបាទចូលចាប់ចាក់ជង្គង់ពីភិរមបាទកូនសិស្សលោកគ្រូធីនរិទ្ធប៉ះជាមួយកូនសិស្សបាទលោកគ្រូស្វាយសខុនបាទបទពិសោធន៍គេហៅថាសបាក់សបាលគ្នាទាត់ស្ដាំហើយស្ដាំពីមហាតាន់ស្ដាំពីមហាតាន់បាទទាត់ស្ដាំពីភិរមទាត់ស្ដាំពីមហាតាន់បាទមហាតាន់នេះប្រវត្តិគាត់បាទបងប្អូនស្គាល់តាំងពីវាយមកប្រកួតពីស្វាយស្ដាំពីមហាតាន់អូយបាទទាត់ស្ដាំពីភិរមចូលចាប់ក្រោមពីមហាតាន់បាត់ដៃមកដៃបាទជឿនដូចពូស្រងអញ្ចឹងឥឡូវដៃចូលទាត់ស្ដាំពីបាទមហាតាន់ស្ដាំពីមហាតាន់អូយបាទមកដៃមកដៃជង្គង់បាទពីភិរមជង្គង់ចាក់មួយពីភិរមឥឡូវនេះបន្តដៃចូលបាទពីភិរមបាទមហាតាន់គឺគាត់អាវុធរបស់គាត់គឺបាទកណ្ដាប់ដៃនឹងហើយប៉ុន្តែបកគោខៀវនេះជង្គង់ក៏ល្អបាទភិរមចាក់ស្ដាំមួយទៀតបាទពីភិរមបាទមុននឹងអាញាកដាលលោកគ្រូជួនសំណាងមកបែកឥឡូវនេះទាត់ស្ដាំសងស្ដាំស្ដាំម្ដាយបាទពីមហាតាន់ស្ដាំឆ្វេងពីមហាតាន់ទាត់ស្ដាំកាត់ផងមកវិញពីភិរមបាទភិរមនេះជើងគាត់ល្អបាទឯមហាតាន់ល្អដៃបាទសម្រាប់ទឹកទី1នេះអស់តោះបាទមួយដៃមួយដៃគេថាជាតិដូចពូស្រងអញ្ចឹងទេបាទចូលចាប់ពីភិរមចាក់ជង្គង់ស្ដាំមួយអូយពេញស្ដាំមួយទៀតពីភិរមបាទតក់ឆ្វេងស្ដាំឆ្វេងស្ដាំពីមហាតាន់ចាក់ឆ្វេងពីមហាតាន់ស្ដាំពីមហាតាន់បាទប្រវត្តិមហាតាន់នេះគាត់វាយ5ប្រកួតដំបូងភ្លៀងទាំង5ប្រកួតបាទថ្ងៃនេះប្រកួតទីលើកទី10បាទភ្លៀងទៀតបាទភិរមបកគលខៀវបាទកំពុងតែសំលៀងបាទផ្លែអាវុធគឺផ្លែជង្គង់បាទជង្គង់ល្អបកគលខៀវគាត់ស្ដាំពីមហាតាន់សងស្ដាំមកវិញពេញបាទអូយទៅនេះបាទម្នាក់មកដៃបែកទឹកចាយបាទយ៉ាងណាទៅហើយបាទចុងទឹកទី1ទាត់ស្ដាំពីមហាតាន់បាទចាក់ជង្គង់ពីភិរមឆ្វេងស្ដាំពីមហាតាន់ទាត់បាទផ្លូវមួយស្ដាំមួយទៀតបាទចូលចាប់ពីមហាតាន់ចប់ទឹកទី1បាទបឺតសង្ឃឹមបាទនេះរូបភាពយឺតកាលពីទឹកទី1បាទបដូរដៃគ្នាមកប្រាវបាទមហាតាន់គឺគាត់ល្អកដាប់ដៃបាទឯភិរមដៃគាត់ក៏មិនជាអន់ដែរប៉ុន្តែផ្លែដែលល្អគឺនេះបាទជើងស្ដាំរបស់គាត់អាចប្រើបានពីរច្រកបាទទាំងការទាត់រួមទាំងបាទជង្គង់នេះមកជើងស្ដាំចូលពេញគ្នាកមអូមហាតាន់បាទសវេសវ៉ាស៊ូមែនទែនបាទសម្រាប់អ្នកទាំងពីរអ្នកឲ្យទឹកចេញក្រៅ Boost Strong គុណខ្មែរគូពិសេសទី4ទឹកទី2បាទអរគុណដល់ Boost Strong Boost Strong ជួយគុណខ្មែរ Boost Strong ឲ្យឡានកីឡាករគុណខ្មែរ7គ្រឿងហើយបាទឥឡូវនេះការប្រកួតចាប់ផ្ដើមបន្តបាទឥឡូវនេះបន្តដើរចូលពីភិរមបាទទាត់ម្នាក់មួយជើងស្ដាំម្ដាយអូចូលពេញពីរដៃពីមហាតាន់បីដៃពីមហាតាន់អូយមហាតាន់ចាក់ជង្គង់បាទពីភិរមមកវិញបាទបើនិយាយរឿងកដាប់ដៃគឺមហាតាន់អើយប៉ុន្តែបើនិយាយរឿងជង្គង់ហើយនឹងការទាត់បាទគឺភិរមនេះឥឡូវចូលចាប់បន្តជង្គង់ស្ដាំមហាតាន់បាទពី3ជង្គង់បាទតេះពីមហាតាន់ហាត់ពេញដូចគ្នាបាទពីមួយទឹកទៅមួយទឹកគឺលះល្អមែនទែននេះពីដៃពីមហាតាន់អភិរមចាក់ជង្គង់អូយជង្គង់ស្ដាំកោះកែងស្ដាំពីភិរមកែងស្ដាំភិរមចាក់ជង្គង់ស្ដាំពីភិរមបាទជង្គង់មួយទៀត បាទនេះដើរចូលបាទទាត់ម្នាក់មួយជើងដើរចូលពីមហាតាន់ទាត់ស្ដាំពីភិរមបាទភិរមថយតិចបាទអូដើរចូលបាទមួយដៃស្ដាំពីភិរមចាក់ជង្គង់បាទមហាតាន់ថ្ងៃនេះបាទរៀងតឹងតិចហើយបាទឥឡូវនេះដើរចូលពីមហាតាន់បាទសម្រាប់ភិរមគឺអត់ចូលប្រេះផ្ដាស់ទេបាទចូលមកដៃបាទពីភិរមមហាតាន់គៀងបាទនេះបដូរដៃមួយពីរទាត់ទៅជើងស្ដាំពីភិរមទាត់ទៅទាត់មកបាទមហាតាន់គៀងហើយបាទចូលចាប់ជង្គង់ស្ដាំភិរមបាទរៀងធំថយកម្លាំងបន្តិចហើយព្រោះថាការប្រកួតរបស់អ្នកទាំងពីរបាទអត់លំទេបាទគឺប្រកួតអស់ពីសមត្ថភាពទៅនេះបាទម្នាក់ប្រើជើងម្នាក់ប្រើដៃរវងប្រច័នឆ្វេងពីភិរមបាទដាក់ស្ដាំពីមហាតាន់ចូលចាប់ចាក់ជង្គង់ស្ដាំពីភិរមកែងបាទពីភិរមចូលឆ្វេងមកដៃបាទពីមហាតាន់បាទសវេសវាយចូលចាប់បាទជង្គង់ភិរមឥឡូវនេះបុកបន្តបាទទាត់ស្ដាំពីមហាតាន់ហើយកសងស្ដាំពីភិរមបាទទៅនេះម្នាក់មួយដៃកែងពីលើបាទពីបាទភិរមហើយកសងមួយដៃមកវិញពីមហាតាន់ទាត់ម្នាក់មួយជើងបាទមួយដៃស្ដាំអត់ត្រូវទេមហាតាន់បាទសវេសវាបាទរៀបអស់ស៊ូមតិចហើយចូលចាប់ជង្គង់ស្ដាំបាទពីភិរមចប់ទឹកទី2បាទនេះរូបភាពបាទយឺតកាលពីទឹកទី2បាទបដូរដៃមានទៅមានមកទៅនេះដើរស្ដាំពីភិរមទាត់មួយជើងស្ដាំហើយក៏ដើរស្ដាំសងមកវិញពីមហាតាន់ទៅនេះទាត់បាទខាងក្រោមពីមហាតាន់ហើយក៏ដើរស្ដាំខាងលើមួយជើងស្ដាំពីភិរមមកវិញទៀតឆ្វេងបាទចូលពេញបាទទៅនេះបាទទាត់ស្ដាំពីភិរមអ្នកទៅចេញក្រៅប៊ូស្ត្រង់គុណខ្មែរគូពិសេសទី4ទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទអរគុណដល់ Boost Strong រង្វាន់ច្រើនឆ្ងាញ់ជាងគេបាទលើទឹកទី3បាទមុននឹងចូលដល់ការប្រកួតវគ្គផ្ដាច់ព្រាត់ទៅតាមពៀននិង Boost Strong បាទនឹងប្រាក់លានពី Boost Strong បាទឥឡូវនេះបាទរៀងរអិលបន្តិចប៉ុន្តែមិនរំខានការប្រកួតរបស់អ្នកទាំងពីរទេបាទឥឡូវនេះទាត់ស្ដាំពីមហាតាន់បាទចូលបេះមកដៃបាទចូលស្អីស្ដាំបាទពីមហាតាន់អូយនិយាយពីថាឆ្ងាញ់តិច Boost Strong ចឹងមួយជង្គង់បាទភិរមមកវិញហើយក៏កាច់ផ្ដួលពីមហាតាន់ឥឡូវនេះដើរចូលពីមហាតាន់បាទទាត់ស្ដាំពីភិរមទាត់ឆ្វេងបាទរពងប្រច័នឆ្វេងអូយបាទទាត់ស្ដាំពីភិរមបែកទឹកចាយមួយជើងនេះបាទឆ្វេងស្ដាំបាទពីមហាតាន់សងមកវិញបាទដកដង្ហើមតិចសិនបាទព្រោះថាបដូរគ្នាបាទពីរទឹកបាទកន្លងមកនេះគឺថាបែកផ្កាភ្លើងនេះម្ដងលោកឆ្វេងពីភិរមបាទចាប់ជាប់ពីមហាតាន់អញ្ញាកដាលបំបែកលោកឆ្វេងបាទកំពុងប្រច័នស្ដាំពីមហាតាន់បេះស្គៀមមួយពីភិរមដើរស្ដាំបាទឥឡូវនេះបន្តដើរចូលទាត់អត់ដល់ទេពីមហាតាន់ទាត់ស្ដាំដើរស្ដាំមកវិញបាទនេះសវេសវាចូលមកដៃឆ្វេងពីរំដើរស្ដាំពីរំចាក់ក្រោមពីមហាតាន់បាទឥឡូវនេះបាទប្រកួតបន្តបាទ1នាទីចុងក្រោយបោះជង្គង់ស្ដាំពីរំចាក់ឆ្វេងសងមកវិញពីមហាតាន់បាទហើយភិរមក៏បាទបានមួយជង្គង់ស្ដាំដែរវិញបាទកោះកែងមួយបាទមុនអញ្ញាកដាបំបែកបាទទាត់ម្នាក់មួយជើងទាត់ស្ដាំមកដល់ទេពីមហាតាន់អូ ឆ្វេងស្ដាំចូលពេញពីមហាតាន់ចាប់ជាប់បាទចាប់ខាងក្រោមពីមហាតាន់បាទទាត់ស្ដាំបេះម្ដាយស្ដាំអូយបាទឆ្ងាញ់ដូចប៊ូស្រងចឹងបាទម្ដាយមិញនេះអូលូកឆ្វេងមកវិញពីភិរមបាទមកជើងស្ដាំវិញបាទពីភិរមទាត់ស្ដាំអូយម្ដាយស្ដាំមកមហាតាន់មិញអត់ត្រូវទេបាទច្រកពងពីលើទាត់ស្ដាំពីមហាតាន់តោស្ដាំហើយក៏សងស្ដាំមកវិញពីមហាតាន់អូយមួយដៃរបស់ភិរមនេះបាទឆ្ងាញ់ដូចប៊ូស្រងចឹងអូបាទនេះបដោឲ្យចុងទឹកបាទចូលចាប់ពីភិរម ចប់ទឹកទី3ចប់ទឹកទី3បាទវាយគ្នាដូចព្យុះចប់ការប្រកួតគោរពគ្នាមួយបាទយ៉ាងណាយើងជាឈាមជ័រទៅមួយប៉ុន្តែវិស័យបដាល់នេះឡើងលើសង្វៀនបាទតែយើងអត់វាយគេគេវាយយើងដែរលទ្ធផលយ៉ាងណានោះបាទសម្រេចទៅលើអង្គចៅក្រមទាំង5ប៉ុន្តែចង់ដឹងសម្លេងហូពីបងប្អូនដែលចូលរួមបាទបើគិតថាបកគលខៀវឈ្នះសូមសម្លេងទះដៃមួយបងប្អូនចុះបង្គោលក្រហមបាទហ្វេនមានរៀងខ្លួនបាទលទ្ធផលហើយនេះបានមកដល់ដៃបាទគណៈបាទកម្មការហើយបាទថាតើលទ្ធផលយ៉ាងណាស្មើ3-2បាទឬក៏យ៉ាងណាឬក៏មានចាញ់ឈ្នះយ៉ាងណានោះបាទឥឡូវនេះលទ្ធផលបានមកដល់ដៃហើយសូមអរគុណកីឡាករបង្គោលខៀវរិទ្ធភិរមឈ្នះកីឡាករបង្គោលក្រហមមហាតាន់ដោយពិន្ទុ។